អឺម៉ែជូមើលឲ្យហើយណាមកមកអត់ទិញទេមកអត់ទិញទេ ពោះ ស៊ីប៉ោងពោះឲ្យទៅវិញនោះហ៎អញផោឲ្យខ្មាស់គេចាំមើលជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាអូយថ្ងៃនេះចេញដំណើរទៅចំការទុរេនតិចចឹងណាបងប្អូនហើយដូចដែលបងប្អូនបានឃើញចឹងផ្លូវទៅរលុយមិនមែនស្រួលទេបងប្អូនមើលនេះណែទៅចំការផ្លូវទៅចំការនេះភ្លៀងបែកផុកល្អិលណាកាន់ទូរស័ព្ទម្ខាងដៃម្ខាងមូហ្គាម៉ូតូចង់ដួលម្ដងម្ដងបងប្អូនអើយផ្លូវទៅចំការបែកផុកបែបនេះដោយសារតែពីយប់នោះមានភ្លៀងធ្លាក់មួយមេធំបងប្អូនផ្លូវទៅចំការបែកផុកធ្វើឲ្យយើងធ្វើដំណើរតាមម៉ូតូរអិលយ៉ាងណាក៏ដោយមិនមែនជាឧបសគ្គសម្រាប់ខ្ញុំទេបងប្អូនដោយសារតែថ្ងៃនេះណាខ្ញុំត្រូវតែទៅថតបង្ហាញចការតរេនរបស់ខ្ញុំហើយខ្ញុំចង់ឲ្យបងប្អូនបានឃើញថាចការតរេនខ្មែរនៅស្រុកមេមព្រោះថាមួយរយៈនេះនឹងឮគេនិយាយមកលៀងលៀងថាងឲ្យតែតរេនមុតដូចរៀងមិនសូវទុកចិត្តមកបងប្អូនមិនឲ្យបងប្អូនខកបំណងទេគឺតរេនដាំដុះលើដីមេមត់ ផ្ទាល់100%តែម្ដងបើបងប្អូនមិនជឿជាក់តាមរយៈវីដេអូបងប្អូនអាចតាក់ទងមកខ្ញុំផ្ទាល់ហើយមកដល់ចំការក៏បានដែរបងប្អូនណាកុំភ្លេចមកដល់ចំការមានរបស់ free free ឲ្យទៀតជំរាបសួរបងប្អូនទាំងអស់គ្នាម្ដងបានដើរថតតាមផ្លូវតាមអីឥឡូវមកថតចការម្ដងចការតរេននេះបងប្អូនតរេនដល់កាត់ដែរណាបងប្អូនអាចកំងបាន ជាមួយត្រេននេះគឺត្រេនខ្មែរដាំនៅដីមេមត់100%តែម្ដងអត់មានត្រេនយកមកពីណាទេចំការខ្លួនឯងបងប្អូនណាកំងបានដាក់លេខដាក់ទីតាំងកំងបានគីឡូបានគីឡូមកជួយកំងផងបងប្អូនកុំចិត្តដាច់ពេកមកនេះមកគឺត្រេនខ្មែរ100%តែម្ដងត្រេនខ្មែរ100%ណាបងប្អូនអត់មានត្រេនអីត្រេនអីហើយអត់និយាយពីគ្រឿងពាក់ព័ន្ធអីគេទេគឺនិយាយតែត្រេនខ្លួនឯងឥឡូវនេះបងប្អូនមកជួយទិញមកកំង4 10គីឡូ4 10គីឡូមក ណាមួយឆ្នាំហូបម្ដងកុំខ្លាចបងប្អូនតម្លៃ10000ជាង10000ជាងនេះណាចាំបានផ្លែប៉ុណ្ណាផ្លែទូចផ្លែធំណាមានទាំងអស់ណាបងប្អូនជួយទិញ1គីឡូ2គីឡូមកបងកុំចិត្តដាច់ពេកបងចិត្តដាច់ម៉ែបងបងបើសិនជាបងកូនប្រុសបងមកនេះណាចិត្តជាកូនប្រុសមកមកមកលឿនណាចិត្តជាកូនប្រុសត្រេនខ្មែរ គីឡូ10000ជាង10000ជាងបើមកដល់ចការក៏បានដែរបងប្អូនណាមកដល់ចការគិតតម្លៃដុំជូនទៀតគិតតម្លៃដុំបងប្អូននៅឆ្ងាយឆ្ងាយអាចមកបានរៀបដូចថាយើងមកដើរលេងផងហើយមកបានញ៉ាំត្រេនធម្មជាតិដល់ចការទៀតគិតតម្លៃដុំជូនហើយអាច free ជូនហូបមួយផ្លែពីរផ្លែទៀតចឹងណាបងប្អូនមកអញ្ជើញមកមកហើយបើបងប្អូនថាខ្ជិលមកទុកចិត្តលើអ្នកលក់ទុកចិត្តម្ចាស់ចការអាចដាក់ផ្ញើបានទូទាំង ប្រទេសហ្មងណាទៅដល់ណាបងប្អូនប្រាប់មកប្រាប់តលេខទីតាំងប្រាប់តលេខទូរស័ព្ទទីតាំងមកគឺផ្ញើជូនបានទាំងអស់ណាដូចថាទៅឆ្ងាយអញ្ចឹងទៅយើងកាត់ឲ្យរៀងចាស់ចាស់ទៅពីយប់ទៅដល់ទុំអីចឹងណាបងប្អូនហ្នឹងហើយហើយលេខទូរស័ព្ទខ្ញុំ012និង093លេខ377 113 071 327ការ៉េ2ណាហើយខ្ញុំនឹងដាក់លេខទូរស័ព្ទបន្ថែមទៀតណាបងប្អូន ហើយនិយាយបញ្ជាក់ឲ្យបញ្ជាក់ទៀតថាបងប្អូនមិនខ្លាចទេ100%គឺតរេនតរេនខ្មែរតរេនមេមត់ហ្មងនិយាយដដែលដដែលហ្មងព្រោះថាបងប្អូនខ្លះគាត់អត់ទុកចិត្តគាត់ខ្លាចថតតឡាយវីដេអូបង្ហោះវីដេអូអញ្ចឹងតរេនខ្មែរតែផ្ញើទៅតរេននេះតរេននោះអត់ទេបងប្អូនគឺមិនមែនរកស៊ីតែមួយថ្ងៃរកស៊ីតាមនេះទេព្រោះចការដាំរាប់សិបឆ្នាំទៅមុខទៀតហ៎បងប្អូនមិនមែនមកដាំមួយថ្ងៃហើយនឹងលក់តែឆ្នាំហ្នឹងឲ្យកាប់ដើមចោលទេណានិយាយគ្នាហើយណាបងប្អូន មកជួយទិញជួយអីមកកុំចិត្តដាច់ពេកបើមើលឃើញហើយជួយទិញបងប្អូនហូបនិយាយ ពីកាត់ឲ្យប៉ុណ្ណាខ្លះ កាត់ពីណាគេកាត់ចាស់លក់នោះវ៉ៃ ចាស់តរេន អេម្ចាស់ត្រេនម៉ែជូមើលឲ្យហើយណាមកមកអត់ទិញទេមកអត់ទិញទេ ពោះ ស៊ីប៉ោងពោះឲ្យទៅវិញនោះហ៎អញផោឲ្យខ្មាស់គេចាំមើល អាសាកាត់អាអាជឿជឿបងអស់មុំវាដៃចូលក្រុមនេះមិននេះតាមថតអស់ចិត្តទេ ណែអញចង់ក្របទេចង់នេះ អ្នកថតហ្នឹងក៏មិនណយដែរ